ខ្លោចចិត្តបីខែមុនក្រាប់ផ្ទឹមរៀបការតែថ្ងៃនេះយំបក់ខ្លួនអោបសពប្តីជាមួយកូនក្នុងផ្ទៃមួយខែបរិមាណអ្នកដែលទើបរៀបការបានបីខែបានជួបគ្រោះថ្នាក់ចរាចរណ៍ចោប្រពន្ធថ្មីថ្មោងដែលទើបពពោះបានមួយខែធ្វើឲ្យគ្រប់គ្នាមានចិត្តសង្វេគជាពន់ពេកបីខែមុនការក្រាប់ផ្ទឹមជាមួយគ្នាតែពេលនេះ បានត្រឹមអបសពយំជាមួយកូនក្នុងផ្ទៃហើយកូនកើតមកក៏ត្រូវកំព្រាឪពុកដែលជារឿងខ្លោចចិត្តបំផុតមួយចំពោះបរិសជាស្វាមីមានឈ្មោះថាស៊ុងវិសាលអាយុ21ឆ្នាំមានទីលំនៅភូមិរំពេងព្រះរៀមឃុំរំពេងព្រះរៀមស្រុកសំរោងទងខេត្តកំពង់ស្ពឺជនរងគ្រោះបានស្លាប់បាត់បង់ជីវិតក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍វេលាម៉ោង ប្រមាណ5ព្រឹកថ្ងៃទី2ខែកក្កដាឆ្នាំ2019នៅភូមិថ្នល់បតឃុំកោះចិនស្រុកពញាឮខេត្តកណ្ដាលលើកំណត់ផ្លូវជាតិលេខ61ចន្លោះគីឡូម៉ែត្រលេខ13និង14ចាប់បតាមន្ត្រីនគរបាលប៉ុស្តិ៍ឃុំកោះចិនបានឯកដឹងថានៅមិនពេលកើតហេតុមានជនមិនស្គាល់អត្តសញ្ញាណជិះម៉ូតូមួយគ្រឿងមកហុងដាស៊ីឆ្នាំ2010បោះខ្មៅបិទស្លាកលេខព្រៃវែង 1C45២ក្នុងទិសដៅពីលេខទៅកើតបញ្ច្រាស់ទិសលុះដល់ចំណុចកើតហេតុខាងលើ បានជួលចង្កូតទៅបុកម៉ូតូជនរងគ្រោះពេញទំហឹងដែលមានទិសដៅពីការទៅលិចកំពង់ចាមប្រាំពេញបណ្ដាលឲ្យយុវជនរងគ្រោះស្លាប់បាត់បង់ជីវិតភ្លាមៗនៅនឹងកន្លែងកើតហេតុក្រោយកើតហេតុជនបង្កបានរត់គេចខ្លួនបាត់ពីកន្លែងកើតហេតុមិនសល់ទុកតែម៉ូតូដែលឡែកសពជនរងគ្រោះត្រូវបានប្រគល់ជូនគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណីនៅភូមិរំពេងព្រះរៀមឃុំរំពេងព្រះរៀមស្រុកសំរោងទងខេត្តកំពង់ស្ពឺ បាទតាមប្រភពពីប្រជាពលរដ្ឋនៅជិតទីលំនៅរបស់ជនរងគ្រោះបានឯកដឹងថាបរិសជនរងគ្រោះនេះទើបរៀបការថ្មីថ្មោងជាមួយនឹងភរិយាដែលមានស្រុកកំណើតនៅស្រុកកំពង់សៀមខេត្តកំពង់ចាមហើយប្រជាពលរដ្ឋបានរៀបរាប់បន្តថាដោយសារតែភរិយាកំពុងតែរៀនបាក់ឌុបនៅឡើយនោះឪពុកម្ដាយទាំងសងខាងទោះឲ្យភរិយានៅរៀនដោយមិនបានមករស់នៅជុំគ្នានៅក្នុងខេត្តកំពង់ស្ពឺនោះឡើយជាធម្មតាជនរងគ្រោះជាស្វាមីដែលកំពុងធ្វើការនៅខេត្តកំពង់
្រមាណ3ទៅ4ថ្ងៃម្ដងលុះនៅថ្ងៃអង្គារទី2ខែកក្កដាឆ្នាំ2019ពេលជីកត្រឡប់មកពីលេខបរិយានោះក៏ជួបគ្រូអកុសលដែលជាប្រទេសម្ដងមកដល់នៅពេលនេះសមត្ថកិច្ចមិនទាន់ទៅឃើញជនបង្កនោះឡើយទេក្រុមគ្រូសាជន់នឹងគ្រូបានអំពាវនាវដល់សមត្ថកិច្ចមេត្តាវិជ្ជមុខជន់មកកោហេតចូលមកអស្ស្រាយទៅតាមព្រះច្បាប់បើកលែងទៅឲ្យផ្ទះរបស់ជន់នឹងគ្រូវិញរឹតតែសង្វេគថែមទៀតសង្វេគដោយសារតែស្ត្រីជាម្ដាយរបស់ជន់នឹងគ្រូនឹងមានជីវភាពខ្សត់ខ្សោយផងនោះបានយំសោកសម្រេចជាខ្លាំងព្រោះនេះសមាជិកទី3ហើយក្នុងគ្រួសាររបស់គាត់ដែលបានចាក់ចោលដូចគាត់ជារឿងរហូតបន្ទាប់ពីស្វាមីនិងកូនម្នាក់ទៀតចា៎នេះគឺជារឿងរ៉ាវដ៏សង្វេគបំផុតចា៎តែតកតងទៅនឹង3ខែមុនក្រាប់ផ្ទឹមរៀបការតែថ្ងៃនេះយំបោកខ្លួនអោបសពប្តីជាមួយនឹងកូនក្នុងផ្ទៃ1ខែចា៎ដែលជារឿងមួយដែលមិនអាចទទួលយកបានភ្លាមភ្លាមផងដែរចំពោះភរិយារបស់គាត់ដែលបានបាត់បង់ស្វាមីរបស់គាត់លឿនពេកចា៎ទោះយ៉ាងណានេះខ្ញុំសូមចូលរួមរំលឹកទុកដល់ក្រុមគ្រួសារក៏ដូចជាសូមឲ្យវិញ្ញាណក្ខន្ធរបស់សពទៅកាន់សុគតិភពកុំបែកគ្នាភ្លេចឡើយចា៎ចំពោះព័ត៌មាននេះនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចា៎នឹងសូមបន្តជូននូវព័ត៌មានជាបន្តតកតងទៅនឹងសិល្បៈនិងកំសាន្តមួយម្ដងតកតងទៅនឹងអាលីសាថ្ងោឈឺកខណៈកំពុងនាំប្តីទៅក្រេបចាន់ទឹកឃ្មុំនៅប្រទេសថៃទៅតែរៀបការបានជាមួយសប្តាហ៍ប៉ុណ្ណោះពេលនេះអាលីសាស្រាប់តែថ្ងោដូចប្រៀបថានាងឈឺកក្រហាយបំពង់ករកតែនិយាយមិនចង់កើតការឈឺបំពង់ករបស់អាលីសានៅពេលនេះខណៈដែលនាងកំពុងតែនាំស្វាមីវ័យក្មេងលោកសូលីខាំងទៅក្រេបចន្ទឃុំនៅឯប្រទេសថៃដ៏សប្បាយរីករាយតាមរយៈឆាតអាលីសានិយាយខ្សាច់ខ្សាប្រាប់អ្នកសារព័ត៌មានថាពេលនេះនាងកំពុងតែពិបាកទ្រាំមែនទែនហើយព្រោះមិនដឹងថាម៉េចស្រាប់តែសុខសោកទៅជាឈឺបំពង់កក្រហាយសម្បីតែនិយាយតិចៗក៏មានអារម្មណ៍ថាពិបាកត្រំដែរទោះបីជាយ៉ាងណាអាលីសាមិនប្រាប់ទេថាតែជំងឺឈឺបំពង់ករបស់នាងដែលកើតឡើងនៅពេលនេះបណ្ដាលមកពីនាងញ៉ាំអាហារអឺរ៉ុបច្រើនពេកឬបណ្ដាលមកពីនាងញ៉ាំហឹរច្រើនពេកនោះឡើយស្របពេលដែលប្តីនាងកាន់តែលែងហ៊ានទៅណាឆ្ងាយពីអាលីសាថែមទៀតបើទោះជាជំងឺនេះអាចរំខានខ្លះៗដល់ភាពអំផែមស្នេហ៍របស់ពួកគេក្នុងដំណើរក្រេបចន្ទឃុំនេះក៏ដោយអាលីសាបានថ្លែងថាខ្ញុំឈឺកណ្ដាបងអើយមិនដឹងថាម៉េចស្រាប់តែនៅសុខសុខទៅជាអញ្ចឹងឥឡូវខ្ញុំនឹងប្តីកំពុងនាំគ្នាដើរលេងនៅថៃហើយខ្ញុំពិបាកនិយាយណាស់ព្រោះឈឺកពេកចាំខ្ញុំជាសិនចាំក្រាបរឿងដើរលេងថែមទៀតទោះបីជាបំពង់កអាលីសាក្រហាយដូចមានរបួសយ៉ាងណាក្តីប៉ុន្តែអាលីសាមិនបាននាំប្តីក្មេងវិលមកស្រុកខ្មែរវិញទេដោយសារតែជំងឺនោះរំខានកណ្ដាលផ្លូវ
គឺនាងនៅតែបន្តដំណើរនៅថៃជាមួយស្វាមីជាបន្តទៅទៀតនៅនាងអលីសាប្រាប់ឲ្យដឹងដែរថាប្តីនាងនឹងវិលត្រឡប់ទៅសហរដ្ឋអាមេរិកវិញនៅដើមខែកក្កដានេះហើយចំណែកនាងវិញត្រៀមទៅរស់នៅអាមេរិកតាមស្វាមីហើយរងចាំទិដ្ឋាការពីស្ថានទូតអាមេរិកធ្លាក់មកសិនទើបអាចចេញទៅតាមប្តីបានអលីសាអាយុ33ឆ្នាំបានរៀបការកាលពីថ្ងៃទី22ខែមិថុនាជាមួយអ្នកជំនួញជានាយកជនខ្មែរនៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកសូលីខាងអាយុ29ឆ្នាំដែលមានតារាល្បីៗជាច្រើនបានចូលរួមអបអរសាទរអលីសាត្រូវបានគេចាត់ទុកថានាងមានសំណាងបានប្រៃក្មេងដោយតារាបេងដូនផ្សេងទៀតដែរគឺអ្នកនាងគង់សុជាតិឈូលីដាឡែននិងខាត់សុខីមអ្នកនាងអលីសាហៅកូនបារាំងបញ្ជាក់ថាជីវិតសិល្បៈរបស់នាងដែលប្រឹងតស៊ូជាង10ឆ្នាំមកនេះគឺត្រូវបញ្ចប់ត្រឹមឆ្នាំ2019នេះហើយព្រោះពេលនេះនាងលែងប្រឡងសិល្បៈពេញទំហឹងទៀតហើយគឺមានតែត្រៀមខ្លួនចេញទៅរស់នៅតាមប្តីប៉ុណ្ណោះការលៀបភាពនៅលាវរបស់អលីសានៅពេលនេះធ្វើឲ្យតារាដែលធ្លាប់ប៉ះរឿងស្នេហាបរាជ័យពីលើកផ្ទុំផ្ទួនគឺជាអតីតសង្សារសេនរ៉ានុតនៅអតីតកូដណ្ដងលោកដេនីនោះប្រែជាធ្វើឲ្យអលីសាស្រស់ថ្លាហើយជាមួយបេះដូងដ៏ធំធ្ងរក៏បានធូរស្រាលបើទោះជាពេលនេះអលីសាហាក់មូម៉ៅរឿងឈឺកពិបាកផឹកទឹកនិងញ៉ាំអាហារបន្តិចក្តីចា៎នេះគឺជាអត្ថបទតាក់ទងទៅនឹងអ្នកនាងអលីសាគាត់បានធ្ងោថាឈឺកខណៈកំពុងនាំប្តីទៅក្រេបចន្ទឃុំនៅប្រទេសថៃតែទោះបីជាយ៉ាងណាគឺគាត់មិនបានវិលត្រឡប់មកស្រុកខ្មែរវិញនោះទេដោយនៅបន្តក្រេបចន្ទឃុំនៅប្រទេសថៃរហូតដល់ចប់ចុងចប់ដើមចា៎ចា៎ចំពោះអត្ថបទនេះនឹងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចា៎នឹងសូមបន្តជូនអត្ថបទជាបន្តទៀតទាក់ទងទៅនឹងហ៊ុនចាន់នៃរដ្ឋមន្ត្រីធំកែពីម្នាក់បរាជ័យតាមអន្តឹងស្នេហ៍ពិធីការនេះថ្មីជ្រពើហិនចន្ទរតដែលរងបរាជ័យស្នាប់ទន្ទួនមិនក្រោមបុនលើកហើយចុងក្រោយប៉ះស្នេហ៍ថ្មីប្រុសសង្ហាក៏អ្នកមានទ្រព្យដែលពួកគេច្រើនតែជិះរថយន្ត Range Rover ជាមួយគ្នាតែពីអ្នកដូចប្តីប្រពន្ធនោះរហូតមកដល់នៅពេលនេះនៅតែគ្មានដំណឹងថាស្រីស្អាតនីរតចង់រៀបការឡើយស្របពេលដែលមានដំណឹងថានីរតព្យាយាមកិច្ចលោកកាយពីម្នាក់ទោះជាពេលនេះស្រីស្អាតហ៊ុនចន្ទរតមានម្ចាស់បេះដូងថ្មីជាប្រុសរូបសង្ហាដែលមិត្តភក្តិនាងសរសើរថាពួកគេស័ក្តិសមគ្នាយ៉ាងណាប៉ុន្តែនៅពេលដែលសួររឿងគម្រោងចូលរោងការនោះនីរតនៅតែអង្គថាមិនទាន់ចង់រៀបការនៅឡើយអ្វីដែលប្លែកថែមទៀតនោះពិធីការនីវ័យ27ឆ្នាំដែលមានសម្រស់លេចធ្លោជាងគេនៅទូរទស្សន៍បាយ័នរូបនេះបើជាថាប្រុសដែលជិះឡានតែពីរនាក់ជាញឹកញាប់នោះជាមិត្តរួមការងារទៅវិញរហូតដល់ពេលខ្លះនាងរកនឹកមិនឃើញប្រុសនោះថែមទៀតផងតាហេតុអ្វីបានជាហ៊ុនចន្ទរតមិនហ៊ានបណ្ដាគូស្នេហ៍ជាចំហហើយព្យាយាមលាក់លៀមបែបនេះអ្នកយកព័ត៌មានបានព្យាយាមទ្រសពទៅហ៊ុនចន្ទរតជាច្រើនលើកកាលពីពេលថ្មីថ្មីនេះតែមិនអាចទាក់ទងបានឡើយប៉ុន្តែមុននេះហ៊ុនចន្ទរតធ្លាប់អង្គថានាងមិនបានចង់រៀបការក្នុងពេលឆាប់ឆាប់ទេព្រោះមិនទាន់ដល់ពេលហើយកន្លងមកនាងបានដើរការមុតភ័ក្រជាច្រើនមកហើយតែខ្លួនឯងមិនទាន់ចង់ការសោះព្រោះរវល់ខ្លាំងពេកទាក់ទងទៅនឹងការធ្វើពិធីករណីនេះការថ្លែងបែបនេះរបស់ហ៊ុនចន្ទរតច្បាស់ណាស់ថាចំណងស្នេហាថ្មីរបស់នាងជាមួយកូនអ្នកមានទ្រព្យនោះនៅមិនទាន់ច្បាស់លាស់ជាមួយគ្នាឡើយបើទោះជាកន្លងមកគេឃើញនាងធ្លាប់បណ្ដាគូស្នេហ៍សាងអនុស្សាវរីយ៍នៅដល់ខេត្តកោះកុងក្តីប៉ុន្តែអាចជាដំណាក់កាលពិសោធន៍មើលចិត្តថ្លើមគ្នាជាមុនសិនប៉ុណ្ណោះព្រោះពេលនេះនារតហាក់ដូចជាខ្លាចក្នុងការលេត្រដងស្នេហាថ្មីព្រោះនាងខ្លាចប្រឈមខ្មាស់គេប្រសិនបើចំណងស្នេហ៍ប្រឆាដូចមុនទៀតនោះតារាដែលស្និតហ៊ុនចន្ទរតបានបង្ហើបឲ្យដឹងថាការដែលមិនហ៊ានលាតត្រដាងស្នេហាថ្មីជាសាធារណៈរបស់ស្រីស្អាតហ៊ុនចន្ទរតនៅពេលនេះធ្វើឲ្យមន្ត្រីធំធំជាច្រើននៅតែជួជ្រើមតាមស្នេហ៍នៃរតដដែលជាពិសេសគឺលោកកាយពីរម្នាក់ក៏នៅតែចិញ្ចឹមចិត្តតាមមន្ត្រីស្នេហ៍នៃរតដដែលប៉ុន្តែមន្ត្រីធំកាយពីរនោះបានសុំចុះចាញ់ចំពោះការតាមពួកបេះដូងស្រីស្អាតនៃរតព្រោះតែគ្រប់គ្នាបានដឹងថាពិធីការនេះរូបនេះមិនចាប់អារម្មណ៍ខ្លាំងរឿងអំណាចទឹកប្រឡាយពលគឺបើប្រុសណានាងមិនស្រឡាញ់ទោះជាចាស់លើយដាក់នាងប៉ុណ្ណាក៏និរន្តរ៍នៅតែមិនបែតៃដែរចា៎ចា៎នេះគឺជារឿងរ៉ាវរបស់កញ្ញាហ៊ុនចន្ទរតដែលមានមន្ត្រីធំខ្សែពីរម្នាក់បានសូមស្នើគាត់តែពេលនេះគឺបរាជ័យហើយដោយកញ្ញាហ៊ុនចន្ទរតមិនបែតៃដោយសារតែនាងគិតថាបរោះណាដែលនាងមិនស្រឡាញ់ហើយទោះបីចាស់លើយយ៉ាងណាក៏ដោយក៏នាងមិនអាចទទួលយកបាននោះទេចា៎ហើយចំពោះអត្ថបទទាំង3នេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណលោកអ្នកដែលតែងតែចូលតាមដានជាមួយនឹងវីដេអូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់សូមតែជួយចុច Subscribe ក៏ដូចជាចុចរូបកូនកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមសូមអរគុណសូមជម្រាបលា